បាទទូរទស្សនិកជនជាទីគោរពកម្មវិធីទូរគិតថ្ងៃនេះបានវិលមកជួបលោកអ្នកតាមពេលនិងម៉ោងដដែលប្រធានបទថ្ងៃនេះកម្មវិធីរបស់យើងខ្ញុំសំលើកប្រធានបទក្រុមចំណងជើងថាលក្ខណៈសម្បត្តិសំខាន់នៃមេដឹកនាំជោគជ័យឬពាក្យដឹកនាំពាក្យគ្រប់គ្រងពាក្យចាត់ចែងពាក្យអីចឹងណាវាច្រើនដល់ចឹងទៅ ពើឲ្យយើងមិនអាចញែកដាច់ដឹកណាយើងញែកអត់ដាច់ធ្វើឲ្យយើងវាមានការភ័ន្តច្រឡំអញ្ចឹងទៅលើការដឹកនាំទៅលើការចាត់ចែងហ្នឹងវាអត់បានល្អព្រោះយើងវាមិនយល់ច្បាស់អញ្ចឹងណាបាទបាទអញ្ចឹងចង់ឲ្យលោកសំណាងពន្យល់មើលតើអ្វីជាការដឹកនាំបាទការដឹកនាំមានន័យថាបើយើងស្ដាប់ពាក្យខ្មែរដឹកឲ្យនាំមានអ្នកដឹកមានអ្នកដឹកនាំមានន័យថាអ្នកនៅមុខគេអ្នកនៅក្រោយគេបាទបាទហើយលើលោកនេះមានតែ២មនុស្សយើងបើយើង ក្នុងគ្រប់សកម្មភាពយើងនិយាយថាសកម្មភាពមកទៅព្រោះយើងនិយាយដឹកនាំយើងនិយាយសកម្មភាពបាទសកម្មភាពណាមួយដែលកើតឡើងជុំវិញខ្លួនយើងនោះណាវាត្រូវតែមានតួអង្គពីរតួអង្គទី១អ្នកដឹកនាំតួអង្គទី២អ្នកដឹកនាំអ្នកដឹកនាំបាទសូម្បីយើងធ្វើរឿងនេះដែរយើងបោះផ្ទះបើយើងនាំកូនចៅមកគ្រួសារយើងនាំយើងនាំគេបោះផ្ទះមកគ្រួសារបោះផ្ទះគឺយើងអ្នកដឹកនាំបាទអញ្ចឹងយើងជាកូនប៉ុន្តែយើងចេះនាំឪពុកម្ដាយ បោះសម្អាតផ្ទះមួយថ្ងៃសាក់អាទិត្យហ្នឹងយើងជាអ្នកដឹកនាំបាទប៉ុន្តែបើពុកម្ដាយគាត់មានកំណត់ហ្នឹងដូចដើមហ្នឹងមុនគេយើងជាអ្នកដាក់តាមវិញអញ្ចឹងគ្រប់សកម្មភាពរបស់ត្រូវតែមានអ្នកដឹកនាំស្របមកវិញអ្នកដឹកនាំមានន័យថាអ្នកនាំគេឲ្យធ្វើអីមួយបាទហើយពេលដែលយើងនាំគេឲ្យធ្វើសកម្មភាពអីមួយច្រើនទៅជាទម្លាប់ផ្លាយទៅជាអ្នកដឹកនាំស្ថាប័នបាទគេឲ្យពាក្យមួយទៀតថាអ្នកមានឥទ្ធិពលលើគេអ